របៀប edit រូបថតឲ្យក្លាយជាតុក្កតាខ្ជូតខ្ជូតបែបនេះតាមរយៈទូរស័ព្ទដៃ iPhone ផ្ទាល់តែម្ដងតាមមួយភ្លែតឯង មុននឹងទៅដល់ថាគេធ្វើមិនឡៅលឿន Original ដែលជាផលិតផលដេដែលកូនខ្មែរសុខសាន្តគឺមាន promotion ពិសេសនៃខួបគម្រប់5ឆ្នាំមានបញ្ចុះតម្លៃរហូតដល់15%និងទិញខោមួយថែមខោខ្លីមួយទិញ10ថែម10 ជាដំបូងបងប្អូនចូលរូបថតដែលយើងចង់ធ្វើយើងចុចអានេះឲ្យជាប់មកនេះឃើញហើយវា select រូបដែលយើងចង់ធ្វើប្រឡែងដៃមកចុចពាក្យថា add sticker បន្ទាប់មកអឺពេល add sticker វានឹងចូលមកកន្លែងហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាចុច add effect add effect មកយើងដាក់អា comic នេះ comic នេះវាធ្វើឲ្យចេញដូចរូបតុក្កតាអញ្ចឹងចុច done មកបន្ទាប់មកខ្វែងមកបន្ទាប់មកអ្នកទាំងអស់គ្នាចុច edit ចុច edit រូបដែលយើងចង់កែហើយបន្ទាប់មកចុចអាសញ្ញា first នេះចុច first ហ្នឹងហើយចុចសញ្ញាលេខបូកនេះចុចសញ្ញាលេខបូកហើយចុចពាក្យថា add sticker add sticker អញ្ចឹងយើងយករូប sticker អំបញ្ញមិញដែលយើងបានធ្វើនេះចុចអាហ្នឹងមកនេះអញ្ចឹងអ្នកនរគ្នាប្រួញវាឲ្យទូចមកបាទវាទូចប៉ិនល្មមនេះមកបន្ទាប់មកនេះបងប្អូនអាចដាក់ឲ្យចំកន្លែងហ្នឹងមកយើងសេរីវាមកឲ្យចំមកវានឹងចេញរូបដូចតុក្កតាតុក្កតាស្អាតខ្ជូតខ្ជូតបែបនេះចុច done នេះមកជាការស្រេច។